សូមសួស្តីនៅក្នុងវគ្គដំណើរគ្រប់ទីកន្លែងនៅក្នុងសប្តាហ៍នេះលោកអ្នកបានជួបជាមួយនឹងខ្ញុំសាជាថ្មីទៀតហើយហើយចង់ដឹងថាតើនៅក្នុងសប្តាហ៍នេះខ្ញុំនឹងនាំអារម្មណ៍ទស្សនិកជនទៅទីកន្លែងណានោះចា៎នៅក្នុងសប្តាហ៍នេះខ្ញុំមានវត្តមាននៅក្នុងភោជនីយដ្ឋាន The Village តើនៅទីនេះគឺមានអ្វីពិសេសជួយទៅដល់ទស្សនិកជនសូមរីករាយទស្សនាជាមួយនឹងខ្ញុំដូចតទៅចាំទស្សនិកជនអរគុណនៅពេលនេះខ្ញុំមានវត្តមាននៅខាងក្នុងចាហាង The Village ហើយហើយក៏បានជួបជាមួយនឹងបងស្រីដែលគាត់គឺជា Floor Manager នៅក្នុងហាងនេះតតែម្ដងដូច្នេះសូមអនុញ្ញាតស្វាគមន៍គាត់ជម្រាបសួរចាជម្រាបសួរបងចាសុខសប្បាយចាសុខសប្បាយអរគុណចាជាដំបូងសូមឲ្យបងជួយណែនាំឈ្មោះក៏ដូចជាតួនាទីទៅកាន់ទស្សនិកជនគាត់បានស្គាល់ផងចាជម្រាបសួរទស្សនិកជនមានខ្ញុំឈ្មោះកុយកំសាន្តជា Floor Manager នៅ The Village Restaurant Bar and Live Music ចាបន្ទាប់ពីលោកអ្នកទាំងអស់គ្នាបានទស្សនានៅការដេកอร์នៅក្នុងហាងចាពិតជាមានភាពតាក់ទាញមែនតើស្រស់ស្អាតចាហើយចង់សាកសួរតើបងថានៅទីនេះយើងចាប់បើកពីម៉ោងប្រហែលដល់ម៉ោងប្រហែលណាចាចាប់បើកពីម៉ោងអាហារថ្ងៃត្រង់ពីម៉ោង11ទៅដល់ម៉ោង12យប់ម៉ោង11ទៅដល់12យប់ចាអញ្ចឹងនៅក្នុងទីនេះគឺមានអ្វីខ្លះដែរតើបងអាចជម្រាបជូនទស្សនិកជនបានចារៀងរាល់ថ្ងៃបរិវត្តសុខសៅចាមានបែនចាយជាពិសេសរៀងរាល់ថ្ងៃសៅរ៍ពួកខ្ញុំមានរៀបចំជា barbecue ក្នុងម្នាក់$10ចាអញ្ចឹងមានន័យថានៅទីនេះមិនត្រឹមតែមានមុខម្ហូបតែប៉ុណ្ណោះទេគឺយើងមានទាំងបែងចាប្រហោះសុកសៅរ៍ហើយថ្ងៃសៅរ៍នោះគឺយើងមានរៀបចំពិសេសគឺយើងមាន barbecue ចាម្នាក់